ក្រុមហ៊ុនជើងរើបុគ្គលិកក្រុមហ៊ុនជើងរើបុគ្គលិកជាបន្តប្រាក់ខែទទួលបានចាប់ពី1000ដុល្លារក្នុងមួយខែមានការផ្តល់ជូនជាមួយនឹងកន្លែងស្នាក់នៅទឹកនិងភ្លើងលក្ខខណ្ឌការងារ1ត្រូវចេះលួងលោមក្រពើឲ្យសុខចិត្ត2ត្រូវបង្រៀនក្រពើឲ្យចេះញ៉ែស្រីសម្រាប់ក្រពើឈ្មោល3ក្រពើឈឺធ្មេញឬក្តៅខ្លួនត្រូវជូនក្រពើទៅពេទ្យ4ពេលក្រពើឈឺពោះកាត់កូនត្រូវចេះសម្រាលកូនឲ្យក្រពើ5 ពេលក្រពើអបសុកត្រូវនិយាយគ្នាលេងជាមួយក្រពើ6ត្រូវបញ្ចប់បាយក្រពើឲ្យបានទៀងទាត់7ត្រូវចេះជ្រៀងអំពីក្រពើនិងពេលក្រពើដេកត្រូវកំដរក្រពើព្រោះក្រពើខ្លាចខ្មោចលក្ខខណ្ឌក្នុងការចោះឈ្មោះបងប្អូនត្រូវមានអាយុចាប់ពី15រហូតដល់ទៅ40ឆ្នាំត្រូវភ្ជាប់មកជាមួយសិភើគ្រួសារសម្បត្តិកំណើតអត្តសញ្ញាណប័ណ្ណរូបថតបុណ្យគុណ6ចំនួន12សន្លឹកបញ្ជាក់សម្រាប់បងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំ
come.